យើងមកជួបគ្នាជាបន្តទៀតអញ្ចឹងចំពោះរឿងដំបូងយើងទៅកាន់រីទ្រីភ្នំពេញសិនតាក់តងទៅនឹងការបង្ក្រាបបទល្មើសអសន្តិសុខការធ្វើការផ្សព្វផ្សាយព័ត៌មានក៏ដូចជាមានការផ្សព្វផ្សាយការលេងល្បែងតាមអនឡាញដោយយើងដឹងស្រាប់ហើយមករយៈចុងក្រោយនេះគឺអាចនិយាយបានថាការផ្សព្វផ្សាយការបំផុសបំផុលតាក់តងទៅនឹងការលេងល្បែងអនឡាញនេះមានការរីកសាយភាយខ្លាំងមែនទែនក៏ដូចជាមានការបង្កចក្តីព្រួយបារម្ភខ្លាំងមិនថាទៅដល់ចំពោះរាជរដ្ឋាភិបាលក៏ដូចជាប្រជាជនទូទៅទេដូច្នេះហើយទើបឥឡូវនេះអគ្គស្នងការដ្ឋាននគរបាលជាតិបានកំណត់ទុករយៈពេលកំណត់ត្រឹមតែ10ថ្ងៃប៉ុណ្ណោះសម្រាប់ធ្វើការយ៉ាងណាទប់ស្កាត់លេងឲ្យមានការបង្ខោះក៏ដូចជាការផ្សព្វផ្សាយល្បែងអនឡាញតទៅទៀតអញ្ចឹងចំណុចរឿងនេះដែរគឺថាអគ្គស្នងការដ្ឋាននគរបាលជាតិទុករយៈពេលកំណត់ត្រឹមតែថ្ងៃទី10ខែធ្នូឆ្នាំ2024ដើម្បីឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមលុបចោលព័ត៌មានល្បែងអនឡាញពីបណ្ដាញសង្គមបើមិនដូច្នេះនឹងចាត់វិធានការទៅតាមផ្លូវច្បាប់ឯកតាមសារាចរណែនាំលេខ072សណណូរបស់ក្រសួងមហាផ្ទៃចុះថ្ងៃទី4ខែធ្នូឆ្នាំ2024ស្ដីពីការបញ្ឈប់សកម្មភាពផ្សព្វផ្សាយល្បែងស៊ីសងខុសច្បាប់ក្រុមការងារហតឡាញ Scam 24ម៉ោងនៃអគ្គស្នងការដ្ឋាននគរបាលជាតិសូមធ្វើការជូនដំណឹងដល់អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមប្រព័ន្ធផ្សព្វផ្សាយអ្នកផលិតមាតិកាសង្គមក៏ដូចជាបុគ្គលមានប្រជាប្រិយភាពមួយចំនួនឲ្យបញ្ឈប់សកម្មភាពផ្សព្វផ្សាយល្បែងស៊ីសងខុសច្បាប់ដែលធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈនិងសុខភាពសង្គមអគ្គស្នងការដ្ឋាននគរបាលជាតិនឹងធ្វើការទុករយៈពេលកំណត់ត្រឹមតែថ្ងៃទី10ខែធ្នូឆ្នាំ2024ប៉ុណ្ណោះដើម្បីឲ្យអ្នកពាក់ព័ន្ធទាំងឡាយធ្វើការលុបចោលព័ត៌មានល្បែងអនឡាញពីបណ្ដាញសង្គមក្នុងករណីចំពោះបុគ្គលណាដែលនៅបន្តប្រព្រឹត្តសកម្មភាពខុសច្បាប់ដោយក្នុងសារាចរណែនាំនេះអគ្គស្នងការដ្ឋាននគរបាលជាតិនឹងចាត់វិធានការតាមផ្លូវច្បាប់បាទចាអគ្គស្នងការដ្ឋាននគរបាលជាតិបានចេញសារព្រមានហើយដាស់តឿនចំពោះអ្នកផលិតមាតិកាក៏ដូចជាជនដែលគាត់មានប្រជាប្រិយភាពនៅក្នុងបណ្ដាញសង្គមនានាអត់មានឲ្យមានការផ្សព្វផ្សាយតាក់ទងទៅនឹងការជំរុញឲ្យមានការលេងល្បែងស៊ីសងតទៅទៀតទេហើយចំពោះ page នានាដែលធ្វើការផ្សព្វផ្សាយនឹងរងការចាត់ការតាមនីតិវិធីច្បាប់ប្រសិនបើនៅតែបន្តហើយកន្លែងនេះដែរគឺជារឿងល្អមែនទែនពុកម៉ែបងប្អូនព្រោះយើងដឹងស្រាប់ហើយថាល្បែងស៊ីសងនេះគឺវាបំផ្លិចបំផ្លាញខ្លួនឯងបំផ្លិចបំផ្លាញគ្រួសារក៏ដូចជាមករយៈចុងក្រោយនេះបង្កឲ្យមានអ្នកធ្វើអត្តឃាតក៏ដូចជារហូតដល់សម្រាប់គ្រួសារខ្លួនឯងក៏មានដែរអញ្ចឹងតើអស់នេះហើយជាក្តីព្រួយបារម្ភមួយរបស់អាជ្ញាធរក៏ដូចជារដ្ឋាភិបាលតាក់ទងទៅនឹងការលីល្បែងស៊ីសងអ្នកខ្លះក៏គាត់លើកជាមតិយោបល់ខ្លះៗផងដែរថាបើយើងមិនទៅលេងក៏វាមិនទៅចាញ់ល្បែងក៏មិនចាញ់មកគេដែរប៉ុន្តែជាក់ស្ដែងទៅពុកម៉ែបងប្អូនមិនមែនចង្ការទៅយើងអត់លេងប៉ុន្តែអាចមានអ្នកផ្សេងគាត់លេងអាចជាសាច់ញាតិរឿងឬក៏ជាអ្នកដទៃដែលគាត់អត់បានដឹងតាក់ទងស៊ីជម្រៅតាក់ទងទៅនឹងផលវិបាកនៃល្បែងស៊ីសងដូច្នេះហើយនៅពេលដែលគាត់ចាប់ដើមលេងគាត់មានអារម្មណ៍ថាគាត់ញៀនហើយក៏ចង់លេងបន្តទៀតទៅរហូតទៅដល់ខាតបង់ទ្រព្យសម្បត្តិរហូតទៅដល់បាត់បង់គ្រួសារក៏មានដែរអញ្ចឹងទាំងអស់នេះហើយគឺមានតែការផ្ញើសារអប់រំបន្ថែមទៀតក៏ដូចជាទប់ស្កាត់កុំឲ្យមានការផ្សព្វផ្សាយបន្តពីព្រោះថាប្រជាជនយើងមិនមែនថាពាក្យច្រើនសុទ្ធតែមានអ្នកចំណេះដឹងហើយប៉ុន្តែចង់និយាយថានៅមានមួយចំនួនទូចទៀតដែលគាត់មិននៅមិនទាន់យល់ច្បាស់តាក់ទងទៅនឹងបញ្ហានៅល្បែងស៊ីសងហ្នឹងអញ្ចឹងបានចេះតែមានអរងគ្រោះជាបន្តបន្ទាប់ដូច្នេះហើយយើងចូលរួមទាំងអស់គ្នាទប់ស្កាត់កុំឲ្យមានការផុសបង្ហោះក៏ដូចជាការផ្សព្វផ្សាយល្បែងស៊ីសងហើយឥឡូវនេះគឺថាបាទអគ្គស្នងការដ្ឋាននគរបាលបានចេញច្បាប់បទបញ្ញត្តិចឹងទៀតហើយគឺយើងអាចធានាបានហើយថានៅពេលខាងមុខគឺនឹងមានការផ្សព្វផ្សាយតទៅទៀតទេមិនថាជាអ្នកផលិតមាតិកាក៏ដូចជាអ្នកមានឥទ្ធិពលក្នុងសង្គមបែបណាក៏ដោយត្រូវតែបញ្ឈប់សកម្មភាពក្នុងការផ្សព្វផ្សាយការជំរុញឲ្យលេខល្បាយស៊ីសងទាំងនេះអរគុណខ្ញុំសូមបញ្ចប់រឿងប៉ុណ្ណឹងហើយសូមទៅកាន់មករឿងទៀតនៅភ្នំពេញដដែលបាទពីស្រីនេះមើលឲ្យចង់បន្ថែមបាទចាព្រោះលឿនពេកលោកមេហៀងចាហ្នឹងហើយពុកម៉ែបងប្អូនទស្សនិកជននៅពេលដែលឃើញរឿងការផ្សព្វផ្សាយល្បែងអនឡាញនេះឃើញថាសិល្បករសិល្បករនេះមួយចំនួននៅក្នុងប្រទេសកម្ពុជារបស់យើងពួកគាត់ក៏បានលើកឡើងដែរគាត់ថាតាំងពីដើមមកពួកគាត់មានឧត្តមគតិមួយគឺគាត់មិនផ្សាយជាមួយនឹងល្បែងអនឡាញទេឥឡូវមិននិយាយអីនេះខ្ញុំសុំលើកតារាចម្រៀងម្នាក់នៅក្នុងផលិតកម្មរស្មីហងមាសគឺលោកលឹមតិចម៉េងចាគឺគាត់
មានឆន្ទៈតាំងពីដំបូងហ្មងគឺគាត់ថាគាត់មិនផ្សាយដេកខាតជាមួយនឹងលបែងអនឡាញហ្នឹងហើយបន្តបន្តមកទៀតក៏មានអ្នកដែលគាត់ធ្វើវីដេអូក៏ផ្លែងសបាយសបាយក៏គាត់ចេញមុខមកថាពួកគាត់នឹងបញ្ឈប់នៅសកម្មភាពទាំងអស់ហ្នឹងហើយពីព្រោះថាវាអាចនឹងប៉ះពាល់ទៅដល់បងប្អូនប្រជាពលរដ្ឋការផ្សព្វផ្សាយខ្លះវាប្រៀបដូចជាធ្វើឲ្យគេស្គាល់អញ្ចឹងហ្នឹងហើយដំបូងអត់ស្គាល់យូរយូរដល់ពេលគេផ្សាយច្រើនទៅបែរទៅជាស្គាល់ហើយកន្លងមកអ្នកដែលគាត់បានចាញ់បោកនៅក្នុងលបែងអនឡាញនេះបងប្អូនឲ្យភុងខ្លួនសាហាវណាស់ចាដោយសារតែតាមគេតាមហើយតាមទៀតតាមហើយតាមទៀតពីព្រោះដោយសារតែដំបូងដំបូងបើតាមនាងខ្ញុំស្ដាប់ហ៎គេឲ្យលេងលបែងអនឡាញហ្នឹងហើយដំបងដំបងគឺគេឲ្យឈ្នះចាដាក់តាប្រមាណ10ដុល្លារឲ្យឈ្នះមកវិញបានដល់100ដុល្លារចាដល់ពេលអញ្ចឹងទៅគេឃើញអ្នកខ្លះលេងទៅឃើញបានច្រើនក៏តាមទៅតាមដាក់លុយឲ្យដាក់លុយទៀតដាក់លុយឲ្យដាក់លុយទៀតឥឡូវគេថាបើសិនជាបងឯងចង់បានឧទាហរណ៍ថាចង់បាន5000ដុល្លារឬក៏10000ដុល្លារបែងដាក់លុយមកខាងខ្ញុំនឹងទូទាត់ជូនដល់ពេលយើងទៅដាក់លុយឲ្យគេថាគេអត់ទាន់ឃ្លៀកកណៈនៃឬក៏យើងអត់ទាន់មានឯកសារឲ្យគេពេញលេងទេអញ្ចឹងបន្ទាប់តែយើងធ្វើឯកសារឬក៏យើងដាក់លុយបន្ថែមទៀតមកឲ្យគេអញ្ចឹងបានយើងអាចនឹងទទួលបានលុយដែលយើងឈ្នះបន្តបន្តកន្លងមកនិយាយទៅគេឲ្យយើងឈ្នះរហូតប៉ុន្តែចេញទទួលលេខទេយូរយូរទៅចេញទទួលលេខទេហើយចង់បានលុយពិតប្រកបតើតដាក់លុយទៅជាមួយនឹងគេតាមការស្នើសុំឬក៏តាមការដែលគាត់ខាងភ្នាក់ងារគេបានណែនាំអីចឹងទៅអ្នកខ្លះដល់ថ្នាក់កុហកគ្រួសារទៀតចាយកលុយផ្ទះយកលុយអីយកទៅបង់ឲ្យគេណឃើញថាចេះទៅបង់ឲ្យគេឲ្យដល់បានលុយទាំងដុលមកហើយឧទាហរណ៍ឲ្យគេ1000បានមកវិញ10000អីចឹងទៅអញ្ចឹងសុខចិត្តកុហកគ្រួសារខ្លួនឯងលាក់ដល់ពេលអស់ពីខ្លួនចាប់ដើមមានអារម្មណ៍ថាលុយឲ្យទៅគេរហូតដូចអត់មានឃើញលុយអីមកវិញសោះអញ្ចឹងក៏នឹកឃើញថាអូខ្លួនឯងចាញ់បោកគេហើយដល់ពេលចាញ់បោកគេហើយបានហួសចាហួសពេលហួសពេលទី1កុហកគ្រួសារខ្លួនឯងទី2បំណុលជុំទឹះអញ្ចឹងហើយបានពេលខ្លះលបែងអនឡាញមួយចំនួនអ្នកខ្លះឈានទៅដល់ការបញ្ចប់ជីវិតគឺដោយសារតែហេតុផលមួយនឹងទី1គឺកុហកគ្រួសារខ្លួនឯងទី2ដើរខ្ចីបុលគេដល់ពេលអត់មានលុយសងគេគឺចង់បញ្ចប់គ្រប់រឿងរ៉ាវទាំងអស់អត់ចង់ឲ្យមានបន្តប៉ុន្តែគំភ្លេចថាការបញ្ចប់ជីវិតខ្លួនឯងដោយសារតែអាទង្វើទាំងអស់នេះហាគឺវាមិនប្របីទេហើយក៏វាមិនសមប្រកបដែរមានជីវិតត្រូវតែប្រឈមជាមួយនឹងបញ្ហាដោះស្រាយបន្តទៀតយើងឧទាហរណ៍បើយើងបញ្ចប់ជីវិតយើងគឺទៅហើយប៉ុន្តែសំខាន់អ្នកនៅជាអ្នករับរងបំណុលជាអ្នករับរងគ្រប់យ៉ាងដែលយើងបានធ្វើទង្វើរបស់យើងបានធ្វើនៅរស់ធ្វើខុសជាមួយពួកគាត់ហើយហើយចុះតម្រងតែស្លាប់ទៀតមិនកាន់តែធ្វើខុសធ្ងន់ជាមួយនឹងគ្រួសារខ្លួនឯងហ៎អញ្ចឹងដើម្បីបញ្ឈប់ទៅនឹងអាសកម្មភាពលេងហ្គេមអនឡាញគឺផ្ដើមចេញឆន្ទៈបងប្អូនចាអស់មិនអស់ហើយតែកុំរវល់កុំចុចទោះបីគេឲ្យយើង5ដុល្លារ8ដុល្លារនៅក្នុងការ download app ក៏ដោយបងប្អូនកុំឲ្យសោះនិយាយទៅកុំចង់បានលុយណាដែលបានមកងាយស្រួលស្រួលឲ្យសោះពីព្រោះដោយសារតែលុយទាំងអស់នេះសុទ្ធតែលុយក្តៅក្រហាយហើយលុយនាំទុកទៅដល់បងប្អូនទាំងអស់គ្នាអរគុណបញ្ចប់ត្រឹមហ្នឹងលោកមីហៀងចាអញ្ជើញបន្តទៀតបាទអរគុណពុកម៉ែបងប្អូនឥឡូវយើងទៅកាន់រឿងទៀតតាក់ទងទៅនឹងបញ្ហាក្មេងទំនើងវិញម្ដងដោយឥឡូវនេះនេះរឿងស្ងប់ស្ងាត់គួរសមដែរប៉ុន្តែនៅតែមានករណីមួយមួយដែរហើយថ្មីថ្មីនេះគឺក្រុមក្មេងទំនើងមួយក្រុមហ្នឹងអត់ដឹងថាមានបញ្ហាគំនុំគុំគួនកន្លែងផឹកស៊ីក៏ដូចជាខេនធីវីមួយកន្លែងហ្នឹងអត់ដឹងថាមានបញ្ហាអីទេស្រាប់តែជីឆ្វាលចុះឆ្វាលឡើងឆ្វាលចុះឆ្វាលឡើងក៏ឈប់ម៉ូតូលើកដំភ័រគប់ទៅកាន់ខាងនារីការ៉ាអូខេដែលគាត់នៅអង្គុយខាងមុខហ្នឹងបង្កឲ្យមានការរបួសស្នាមតិចតួចក្មេងទំនើងមួយក្រុមគឺនាំគ្នាធ្វើសកម្មភាពយកដុំថ្មទៅគប់លឿននារីបំរើការនៅហាង KTV យីហោតន្ត្រីរស្មីសំដោះតន្ត្រីរស្មីមាសត្រូវបានម្ចាស់ហាងនាំគ្នាចាប់ឃាត់ខ្លួនបាន2នាក់បកគលឲ្យសមត្ថកិច្ចហេតុការណ៍នេះដែរគឺបង្កមានការភ្ញាក់អើលនៅវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី5ខែធ្នូឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវ2004ភូមិគោកចំបក់សង្កាត់កាកាបទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានបញ្ជាក់ថាម្ចាស់ហាងខាងលើបានឲ្យដឹងនៅមុនពេលកាត់ហេតុគឺដោយក្រុមគ្មានទំនើងនេះមានគ្នាជាច្រើនអ្នកជិះម៉ូតូជាច្រើនគ្រឿងឆ្វែលចុះឆ្វែលឡើងលុះក្រោយមកស្រាប់តែនាំគ្នាឈប់ម៉ូតូរួចហើយធ្វើសកម្មភាពយកដុំថ្មគប់ទៅកាន់ហាងបណ្ដាលឲ្យនារីអង្គុយរង់ចាំភ្ញៀវខាងមុខហ្នឹងគឺរងរបួសដៃ3នាក់ហើយស្ទើរតែរបួសស្រាលស្រាលទេបន្ទាប់មកក៏បង្កការភ្ញាក់ផ្អើលខាងម្ចាស់ហាងខាងលើក៏បាននាំគ្នាដេញប្រតែប្រតបហើយឃាត់ខ្លួនបានចំនួន2នាក់ច
ំណែកអបពួកជនសង្ស័យផ្សេងទៀតបាននាំគ្នាជិះម៉ូតូរត់គេចអស់ហើយលោកក្រោយមកម្ចាស់ហាងក៏បានតាក់ទងទៅប្តឹងខាងសមត្ថកិច្ចមូលដ្ឋានឲ្យចោះមកអន្តរាគមន៍ភ្លាមភ្លាមឃាត់ខ្លួនយកជនសង្ស័យទាំងពីរនាក់ទៅប៉ុស្តិ៍នគរបាលដើម្បីសាកសួរប្រពន្ធដដែលបានបន្តទៀតថាប្រមាណជាង1ខែមុនមានក្រុមក្មេងទំនើងទាំងនោះធ្លាប់នាំគ្នាធ្វើសកម្មភាពមកគប់ហាងរបស់គាត់ដែរហើយធ្វើឲ្យអ្នករងរបួសគឺបែកក្បាលតែមិនបានខត់ខ្លួនបានទេក៏កិច្ចខ្លួនបាត់សមត្ថអស់ប៉ុន្តែអត់ដឹងថាខែហ្នឹងនឹកឃើញមិនក៏បានធ្វើសកម្មភាពជាថ្មីម្ដងទៀតហើយក៏ត្រូវបានខាងម្ចាស់ហាងចាប់ខ្លួនបាន2នាក់តែម្ដងអញ្ចឹងក្រោយពេលកាត់ហេតុបន្ទាប់មកគឺខាងម្ចាស់ហាងបាននាំគ្នាទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ខាងសមត្ថកិច្ចហើយបានកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យទាំង2នាក់ទៅកាន់ផ្នែកជំនាញព្រហ្មទណ្ឌនគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីຈັດការតាមនីតិវិធីបាទអញ្ចឹងក្មេងទំនើងទាំងអស់ហ្នឹងអត់តបានបញ្ជាក់ហេតុផលច្បាស់ទេអត់ដឹងថាគាត់ប្រហែលតនេពេកហ្នឹងបាទបានជិះមកដល់ខាងមុខហាងគេរ៉ូស៊ីបែរជាគប់ដុំថ្មទៅកាន់នារីនារីដល់គាត់អង្គុយរងចាំភ្ញៀវអារឿងអញ្ចឹងអញ្ចឹងវាបង្កភាពវឹកវរក៏ដូចជាធ្វើឲ្យភ្ញៀវដទៃទៀតគាត់មានការភ័យខ្លាចពេលទៅដល់កន្លែងបាទសំខាន់ហាងអាចខាតចាខាតហើយបាទតាមពេលដែលកំពុងតបើកហ្នឹងដល់ពេលមានក្មេងទំនើងជិះទៅអញ្ចឹងគប់ដុំថ្មគប់អីតាភ្ញៀវចូលទៅគឺភ័យហីចាភ័យហើយនាំគ្នាចាញ់ស្រួលអត់ឲ្យលុយទៀតចាផ្លិចអស់ត្រូវហើយចាភ័យពេកប៉ុន្តែយ៉ាងណាក៏ដោយក៏ឃើញថាខាងជំនាញសមត្ថកិច្ចក៏លោកកំពុងតែធ្វើការស្រាវជ្រាវដែរហើយអ្វីដែលសំខាន់ទៀតតើតែម្ចាស់ទីតាំងហ្នឹងក៏ដាក់ពាក្យប្តឹងដែរចាបើថាអត់ដាក់ពាក្យប្តឹងឲ្យសមត្ថកិច្ចទៅធ្វើការមិនហីកុំស្រីថាសមត្ថកិច្ចអត់ធ្វើការអត់ធ្វើការមិនបើយើងម្ចាស់ទីតាំងខ្លួនឯងយើងមិនតឹងដាក់ពាក្យប្តឹងអីទៅខាងសមត្ថកិច្ចជំនាញផងប៉ុន្តែស្រីស្រីទាំងអស់នេះពួកគាត់មានត្រូវអីណាលោកមិញហ៊ានបាទរបួសអាចតិចតួចដោយសារតែពេលគប់ហ្នឹងគាត់រត់គេចចេញតាន់ដែរប៉ុន្តែអត់ដឹងថាពួកគាត់គ្មានទំនឹងអស់ហ្នឹងគាត់ញ៉ាំលើមុនគប់បានម្ដងហើយគឺចាប់អត់ទាន់គេខ្លួនអស់លើហ្នឹងចៃដន្យនេះម្ចាស់ហាងគាត់ត្រៀមខ្លួនដែរគាត់ចេញមកបន្តែបន្តទៅចាប់បាន2នាក់ជួនសមត្ថកិច្ចតែម្ដងបាទឲ្យរៀងហ្មងបាទហើយបាទខ្លះកែលោលួចស្រឡាញ់អ្នកណានៅក្នុងហ្នឹងអីចឹងណាស្រឡាញ់មិនបានណាស្រឡាញ់មិនបានគប់ពុំថ្មតែម្ដងអេមិនយ៉ាងណាអ្នកអូនអូនបាទអរគុណចាហ្នឹងហើយអរគុណឥឡូវនេះដូចពេលវេលាវគ្គទី2អស់មកថ្ងៃព្រោះតែហ្នឹងហើយនឹងជម្រាបជូនបងប្អូននៅព័ត៌មានបន្ថែមទៀតនៅវគ្គទី3ដែលវគ្គទី3ហ្នឹងនាងខ្ញុំនឹងចង់បញ្ជាក់ជូនក៏ដូចជាជម្រាបជូនបងប្អូនទៅនឹងព័ត៌មានដែលជន់ឆោបបោកចាចំនួន12នាក់ត្រូវបានសមត្ថកិច្ចខាត់ខ្លួនកាលពីពេលថ្មីថ្មីនេះទៅនឹងករណីដែលដើរឆោបបោកបងប្អូនអ្នកលក់អីវ៉ាន់ចាប់ហួយហើយនៅវគ្គក្រោយនេះបើសិនជាពូមីងពុកម៉ែបងប្អូនដែលគាត់លក់អីវ៉ាន់ចាប់ហួយធ្លាប់ជួបនៅឬរូបភាពដែលដូចនាងខ្ញុំធ្លាប់បាននឹងលើកឡើងចាសង្ឃឹមថាបងប្អូននឹងចូលបច្ចេកមតិព្រោះថាកន្លែងនេះគឺគេហៅថាចំណុចឆោបបោកនេះគឺជាចំណុចមួយដែលរសើបហើយបងប្អូនផ្សេងៗក៏គាត់ចង់ដឹងឲ្យកាន់តែច្បាស់ដែរចាអញ្ចឹងយើងនឹងជួបគ្នានៅវគ្គក្រោយបន្តទៀតឥឡូវនេះយើងខ្ញុំតាំងពីអ្នកសុំពេលសម្រាប់បន្តិចសិន